មានសួរបងប្អូនអតិថិជនដែលកំពុងស្វែងរកផ្ទះនៅជិតបាទផ្សារកាយមីម៉ាយជិតផ្លូវបេតុងតាវើនឥឡូវខ្ញុំមានផ្ទះវីឡាទឿមួយកន្លែងបាទស្អាតមែនតែនហើយទំហំដីធំបាទនេះបាទមកដល់ខាងមុខនេះកន្លែងនោះគឺចំណតរថយន្តបាទទីធ្លាធំទូលាយមែនតែនបាទមានរបងហើយស្អាតស្រាប់បាទសម្រាប់ទំហំដីគឺ23ជម្រៅ40បងប្អូនអតិថិជនបាទហើយផ្ទះគឺ8គុណនឹង12 3បន្ទប់គេង3បន្ទប់ទឹកបាទមានចំណតរថយន្តមានផ្ទះបាយបាទហើយកន្លែងទទួលភ្ញៀវនិងកន្លែងទទួលទានអាហារបាទដីនៅខាងក្រោយក៏សល់ធំដែរបងណាបាទសល់ធំហើយវែងបាទពូដោយសារជម្រៅជ្រៅបាទនោះបន្ទប់ទឹកដាច់ដライនៅខាងក្រៅមួយទៀតបាទនេះបាទហើយខ្ញុំបង្ហាញរូបរាងផ្ទះពីចំហៀងបាទអូស្អាតខ្លាំងបាទអញ្ចឹងសម្រាប់តម្លៃតម្លៃក៏ពិសេសដែរត្រឹមតែ90000ចរចាបងបងបាទសម្រាប់ផ្លូវមុខដីរបស់យើងគឺផ្លូវរត់10ម៉ែត្រណាបាទនេះរបងមុខផ្ទះបាទអញ្ចឹងបងប្អូនអតិថិជនដែលមានចំណាប់អារម្មណ៍បាទហើយក៏ដូចជាមានតម្រូវការពិតអាចអញ្ជើញមើលទីតាំងមកកន្លែងនេះបានសម្រាប់ព័ត៌មានលម្អិតបងប្អូនអតិថិជនអាច contact មកបងប្អូនបានបាទអរគុណជំរាបលា។